រដ្ឋាភិបាលក្រុងបែកឡាំងបានរំលឹកថាកម្ពុជាមិនពិបាកកែលម្អបញ្ហាសិទ្ធិមនុស្សទេដើម្បីរក្សាបាននៅជំនួយនឹង EBA សេចក្តីប្រកាសព័ត៌មានពីស្ថានទូតអាល្លឺម៉ង់ប្រចាំទីក្រុងភ្នំពេញកាលពីថ្ងៃទី15ខែឧសភាឲ្យដឹងថាប្រសិនបើរដ្ឋាភិបាលលោកហ៊ុនសែនអាចគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យទៅតាមច្បាប់អន្តរជាតិបានត្រឹមត្រូវនោះកម្ពុជានឹងអាចរក្សាបាននូវជំនួយនានានិងការអនុគ្រោះខាងពាណិជ្ជកម្មពីសហភាពអឺរ៉ុបឬហៅថា EBA ថែមទៀតជាងនេះទៅទៀតមន្ត្រីជាន់ខ្ពស់អាល្លឺម៉ង់បានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មាននោះថាអាល្លឺម៉ង់បានផ្តល់កម្ចីប្រាក់កម្ចីជិត90លានដុល្លារដល់កម្ពុជាសម្រាប់ការសាងហេដ្ឋារចនាសម្ព័ន្ធការកសាងហេដ្ឋារចនាសម្ព័ន្ធនៅតាមជនបទក្នុងប្រទេសកម្ពុជាទាំងមូលជាងនេះទៅទៀតអាល្លឺម៉ង់ក៏បានផ្តល់ជំនួយទំហំជាង54លានដុល្លារនិងជាង11លានដុល្លារផ្សេងទៀតសម្រាប់គម្រោងលុបបំបាត់ភាពក្រីក្រផងដែររដ្ឋលេខាធិការក្រសួងសហប្រតិបត្តិការនិងអភិវឌ្ឍសេដ្ឋកិច្ចនិងជាសមាជិកសហព័ន្ធអាល្លឺម៉ង់លោក Robert Bartel បានជំរុញឲ្យរបបលោកហ៊ុនសែនងាកទៅគោរពសិទ្ធិមនុស្សនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញដែលជាមូលដ្ឋានគ្រឹះនៃកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរការរំលឹកអំពីការកែលម្អបញ្ហាសិទ្ធិមនុស្សដើម្បីរក្សាបានជំនួយនឹង EBA របស់អាល្លឺម៉ង់នៅពេលនេះមិនមែនជាលើកទី1ទេដែលប្រទេសជាសមាជិកសហភាពអឺរ៉ុបមួយនេះបានប្រាប់ទៅរដ្ឋាភិបាលកម្ពុជាចំណែកឯប្រទេសក្នុងសហភាពអឺរ៉ុបផ្សេងទៀតក៏ធ្លាប់រំលឹកបែបនេះដែរប៉ុន្តែមេដឹកនាំខ្មែរហាក់ដូចជាមិនបង្ហាញការចាប់អារម្មណ៍កែលម្អនោះទេហើយថែមទាំងនិយាយផ្កើនឲ្យអន្តរជាតិកាត់ផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធនេះថែមទៀតផងប្រព័ន្ធអនុគ្រោះពន្ធក្រោមកម្មវិធីទំនិញគ្រប់មុខលើកលែងតែគ្រឿងសព្វាវុធហៅកាត់ថា EBA ធ្វើឲ្យកម្ពុជាបានរួចផុតពីកាតព្វកិច្ចបង់ពន្ធ700,000,000,000 ដុល្លារអាមេរិកក្នុងមួយឆ្នាំចំពោះទំនិញនាំចេញទៅទីផ្សារអឺរ៉ុបកាលពីថ្ងៃទី11ខែកុម្ភៈកន្លងទៅក្នុងឆ្នាំ2019នេះសហភាពអឺរ៉ុបបានប្រកាសអំពីការចាប់ផ្ដើមដំណើរការដែលឈានទៅភួរជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធ EBA បន្ទាប់ពីរកឃើញថាមានការធ្លាក់ចុះនៃលទ្ធិប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សនិងនីតិរដ្ឋនៅក្នុងរយៈពេល18ខែចុងក្រោយនេះ